បាទសូមនំកាយគោរពជំរាបសួរដល់ប្រិមិត្តអ្នកស្នេហាវិស័យបណ្ដាគុណខ្មែរទាំងអស់គ្នាបាទហើយឃើញថាក្តៅមែនតើអ្នកទាំងអស់គ្នាគឺថាចំនួនរវាងកីឡាករពេជ្រសម្បត្តិជាមួយនឹងកីឡាករធន់ម៉េងហុងបងប្អូនគឺថាចំនួននេះគឺថានឹងជួបគ្នាក្នុងពេលឆាប់នេះហើយ admin នឹងមកធ្វើការវិភាគនៅគូទាំងពីរហ្នឹងថាតើណាមានភាគរយឈ្នះច្រើនជាងអញ្ចឹងណាហើយនេះគឺ admin ដាក់វីដេអូនៃការប្រកួតរបស់ពេជ្រសម្បត្តិហើយបន្តិចទៀត admin និយាយទៅ admin នឹងធ្វើការដាក់នៅការប្រកួតរបស់ធន់មីងហុងហើយ admin នឹងធ្វើការវិភាគថាតើរវាងកីឡាករពីររូបហ្នឹងថាតើកីឡាករណាមានភាគរយឈ្នះច្រើនជាងបើយើងនិយាយអំពីជំនួបនៃការជួបគ្នារវាងកីឡាករធន់មីងហុងជាមួយនឹងកីឡាករពេជ្រសម្បត្តិឃើញថាដោយសារតែអ្នក fan ទាំងអស់គ្នាអ្នកគ្រប់គ្រងវិស័យបណ្ដាគុណខ្មែរហ្នឹងគឺថាចង់ឃើញខ្លាំងមែនទែនមានន័យថាម៉េចចង់ឃើញในការប្រកួតរវាងធន់មីងហុងជាមួយនឹងពេជ្រសម្បត្តិព្រោះថាល្បីយូរហើយពេជ្រសម្បត្តិកង់ចេញម្រាមនឹងគឺថាលំដាប់ A កង់ចេញម្រាមស្រុកខ្មែរទម្ងន់60គីឡូក្រាមឃើញថាគេថាពេជ្រសម្បត្តិគ្មានគូប្រៀបទេចំពោះការប្រកួតកង់ចេញម្រាមអញ្ចឹងណាហើយស្រាប់តែបន្តមកទៀតទៅឃើញថាធន់មីងហុងគាត់ឡើងហើយគាត់ឈ្នះលំដាប់ច្រើនហើយគាត់ឡើងមកគឺថាគាត់ឈ្នះ Run David គាត់ឈ្នះកីឡាករដែលធ្លាប់ស្មើជាមួយនឹងសុកធីថ្មីហ្នឹងគឺថាប្រកួតលក្ខណៈកង់ចេញម្រាមអញ្ចឹងណាហើយដោយសារតែការប្រកួតហ្នឹងឃើញថាប្រិមិត្តគុណខ្មែរថាជក់ចិត្តហើយចង់ឲ្យពេជ្រសម្បត្តិជាមួយនឹងធន់មីងហុងជួបគ្នាលក្ខណៈកង់ចេញម្រាមឥឡូវនេះគឺថាជួបគ្នាហើយបងប្អូនជួបគ្នាមែនតើហើយគឺថាដោយសារ admin យោងទៅតាមការដែល admin ទើបតែឃើញ page របស់កីឡាករគុណខ្មែរយ៉ាងដែរគឺលនបញ្ញាថ្មីនេះដែលជាដូចជាសិស្សច្បងហើយបងប្អូនសិស្សច្បងនៅកីឡាករនៃកីឡាករធន់មីងហុងហើយគាត់នៅក្លឹបមួយគ្នាគឺក្លឹបលោកគ្រូធន់សុភាអញ្ចឹងណាហើយគឺថាកីឡាករលនបញ្ញាហ្នឹងគាត់បានប្រាប់ឲ្យថាជំនួបរវាងអ្នកទាំងពីរហ្នឹងគឺថាជួបគ្នាឆាប់តែម្ដងប្រិមិត្តហើយប្រិមិត្ត comment ខាងក្រោមវីដេអូម្នាក់មួយមកគិតថាតើកីឡាករទាំងពីរហ្នឹងណាគេដែលមានភាគរយឈ្នះច្រើនជាងអាច comment នៅខាងក្រោមវីដេអូរបស់ admin បានហើយចំពោះឯការប្រកួតរវាងអ្នកទាំងពីរបើតាមការនិយាយរបស់បងកីឡាករលនបញ្ញាគឺគាត់ថាជំនួបរវាងអ្នកទាំងពីរគឺត្រូវបានចរចារួចហើយអ្នកទាំងអស់គ្នាគឺត្រូវបានចរចារួចហើយអាចការប្រកួតនៅថ្ងៃចូលឆ្នាំខ្មែរតែម្ដងគឺខែ4អ្នកទាំងអស់គ្នាអូក៏ក្រៅខ្លាំងមែនទែនអ្នកទាំងអស់គ្នាព្រោះថាខែ4នេះគឺថ្ងៃចូលឆ្នាំនេះគឺថាអាចជំនួបរវាងកីឡាករធន់ម៉េងហុងគឺអាចជួបគ្នាជាមួយនឹងកីឡាករពេជ្រសម្បត្តិជំនួបអ្នកទាំងពីរគឺដឹងតែក៏ក្រើកហើយអ្នកទាំងអស់គ្នាហើយក៏មានមួយគូទៀតពិសេសគឺរវាងកីឡាករយ៉ាស៊ីនជាមួយនឹងកីឡាករពេជ្រអាទិទេពផងដែរអ្នកទាំងពីរគឺនឹងត្រូវជួបគ្នាដែរនៅជាមួយពេជ្រសម្បត្តិប៉ុន្តែយើងគិតថាប្រហែលជាថ្ងៃចូលឆ្នាំហ្នឹងគឺលេងទាំងពីរគូនឹងមកដឹងតែក៏ក្រើកតែម្ដងនេះគឺជាថ្ងៃដែល admin ដឹងថារវាងជំនួបអ្នកទាំងពីរគឺអាចជួបគ្នានៅថ្ងៃចូលឆ្នាំខ្មែរហ្នឹងអញ្ចឹងគឺចរចាត្រូវគ្នាអ្នកនរគ្នាបាទនេះបើតាមយោងតាមភ័យរបស់បងលនបញ្ញាកីឡាករយើងគឺគាត់និយាយពីជំនួបរបស់អ្នកទាំងពីរគឺថាចរចាបាន 100% ហើយយើងប្រកួតរង្វាន់ធំឬមិនក៏យើងមិនទាន់ដឹងដែរប៉ុន្តែ admin គិតថាប្រហែលជាប្រកួតដណ្ដើមខ្សែក្រវ៉ាត់ឬក៏ការពារខ្សែក្រវ៉ាត់ឯងបងប្អូនក៏កង់ចេញម្រាមអញ្ចឹងណាហើយចំពោះឯភាគរយនៃការឈ្នះ admin គិតថារវាងកីឡាករធន់ម៉េងហុងនេះគឺការប្រកួតបងប្អូនមើលគាត់ប្រកួតជាមួយ Run David គឺកង់ចេញម្រាមគាត់អាចផ្ដួល Run David បានគឺថាប្រកួតបុកយកតែម្ដងអញ្ចឹងរវាងកីឡាករធន់ម៉េងហុងជាមួយនឹងកីឡាករពេជ្រសម្បត្តិ admin យល់ឃើញថាភាគរយដែលឈ្នះច្រើនបំផុតតាមការមើលនិងតាមការវិភាគរបស់ admin យល់ឃើញថាពេជ្រសម្បត្តិមានភាគរយឈ្នះទៅដល់ 80% ចំពោះការប្រកួតលក្ខណៈកង់ចេញម្រាមសំណួរសួរថាហេតុអីពីព្រោះថាពេជ្រសម្បត្តិគឺគាត់ឆ្លងកាត់នៅការប្រកួតជាច្រើនមែនទែនគឺការប្រកួតលក្ខណៈកង់ចេញម្រាមលក្ខណៈកង់ធំគឺថាខ្សែក្រវ៉ាត់ពេជ្រសម្បត្តិសប្តាហ៍ថ្ងៃនេះដូចជា12ខ្សែបើតាម admin ស្រាវជ្រាវមើលទៅគឺ12ខ្សែហើយខ្សែក្រវ៉ាត់ហ្នឹងគឺសិតតែជួបអ្នកខ្លាំងអញ្ចឹងណាហើយពេជ្រសម្បត្តិគាត់ធ្លាប់ប្រកួតច្រើនប្រិមិត្តធ្លាប់ដឹងហើយប្រវត្តិពេជ្រសម្បត្តិគឺធ្លាប់តាមប្រកួតម៉ាហ្វៃបងប្អូនម៉ាហ្វៃមកទឹក9នាទីប្រកួត2ដងប្រកួត 4 man ប្រកួត 8 man ប្រកួតបោះឆៅប្រកួតកង់ចេញម្រាមប្រកួត King Boxing មិនដែរចាញ់មានច្រើនណាប្រវត្តិរបស់ពេជ្រសម្បត្តិគាត់ប្រកួតច្រើនហើយចំណែកធន់មីងហុងគាត់កីឡាករសកលក្រោយគឺគាត់ទៅតែឡើងទេគាត់ប្រកួតបាន30ប្រកួតជាងទេប៉ុន្តែចំនួនរវាងអ្នកទាំងពីរគឺ admin យល់ឃើញថាពេជ្រសម្បត្តិមានភាគរយដល់ទៅ 80% នឹងឈ្នះហេតុផលអីគឺដោយសារតែធន់មីងហុងគាត់មានភាពធន់ដូចគ្នាជាមួយនឹងពេជ្រសម្បត្តិប៉ុន្តែគាត់រៀងខ្ចីគាត់ធន់ហើយគាត់វាយអាវុធចេញចូលខ្លាំងមែនវាធ្ងន់ដូចគ្នាដែរប៉ុន្តែ admin គិតថាមិនឈ្នះពេជ្រសម្បត្តិទេហើយពេជ្រសម្បត្តិនឹងផ្ដួលធន់មីងហុងនៅក្នុងទឹកទី1តែម្ដង
admin ហ៊ាននិយាយបែបហ្នឹងហើយនេះគឺជាការវិភាគរបស់ admin បើសិនជាខុសត្រូវអីប្រិមិត្តសូម comment ដោយការដោយក្រមសីលធម៌ព្រោះជាការយល់ឃើញរបស់ admin កុំមកជេរ admin អីព្រោះថាតាមការយល់ឃើញរបស់ admin គឺពេជ្រសម្បត្តិនឹងដួលធនមិញហុងនៅក្នុងទឹកទី1គឺធនមិញហុងនឹងសន្លប់នៅក្នុងទឹកទី1បងប្អូនមើលរូបភាពជឿរវាងការប្រកួតរវាងធនមិញហុងជាមួយនឹងកីឡាកររិនដេវីតឃើញថាធនមិញហុងដាក់ឆ្វេងស្ដាំទៅធនដេវីតខ្លាំងបងប្អូនមើលវាយចំពោះផងនេះមើលពោះផងមុខផងធ្វើច្បាស់តែក្នុងការប្រកួតនឹងធនមិញហុងវាយរិនដេវីតឲ្យស្លាប់ពិតមែនទេបងប្អូនមើលមកដៃចូលពោះគឺរិនដេវីតមិនស្លាប់ទេអញ្ចឹងប៉ុន្តែបងប្អូនមើលទៅលើការប្រកួតរវាងពេជ្រសម្បត្តិកង់ចេញម្រាមជាមួយរិនដេវីតថយខ្លាំងមែនទែនអត់ហ៊ានចូលមួយពេជ្រសម្បត្តិទេប៉ុន្តែប្រកួតមួយធនមិញហុងគឺគាត់ហ៊ានបុកហើយចំណាយធនមិញហុងវាយចូលក្បាលពោះធនមិញហុងខ្លាំងធនមិញហុងវាយចូលក្បាលពោះរិនដេវីតខ្លាំងមែនទែនប៉ុន្តែរិនដេវីតអត់មានទៅឯមិនតិចប៉ុន្តែមើលចំនួនរវាងការប្រកួតរវាងពេជ្រសម្បត្តិជាមួយនឹងកីឡាកររិនដេវីតវិញគឺពេជ្រសម្បត្តិដាក់តែធនមិញដាក់តែរិនដេវីតមួយដៃទេបងប្អូនចំក្បាលពោះទេគឺថារិនដេវីតគាត់ស្លាប់តែម្ដងអញ្ចឹងដោយសារតែ admin យល់ឃើញបែបហ្នឹងហើយបាន admin យល់ឃើញថាជំនួបរវាងអ្នកទាំងពីរហ្នឹងគឺថាឲ្យភាគរយខ្លាំងទៅកាន់ពេជ្រសម្បត្តិព្រោះថាពេជ្រសម្បត្តិ admin គិតថាវាយធនមិញហុងគឺអាចจะមានភាគរយឈ្នះច្រើនជាងហើយសរុបមកវិញការប្រកួតរវាងអ្នកទាំងពីរគឺ admin ធ្វើការវិភាគគឺមានតែប៉ុណ្្នឹងគឺការប្រកួតអ្នកទាំងពីរគឺនឹងអាចកើតមានឡើងនៅថ្ងៃចូលឆ្នាំថ្មីហ្នឹងបើ admin ដោយ admin យោងទៅតាមការមើលវីដេអូនៅ page របស់បងលនបញ្ញាហើយមួយវិញទៀតការវិភាគរបស់កីឡាករទាំងពីរហ្នឹង admin ឲ្យភាគរយឈ្នះទៅកាន់ពេជ្រសម្បត្តិចំនួន 80% ហើយ admin ជឿជាក់ថាកីឡាករនេះនឹងប្រកួតគ្នាដោយជក់ចិត្តហើយអ្នកឈ្នះគឺពេជ្រសម្បត្តិហើយគាត់នឹងដួលធនមិញហុងឲ្យសន្លប់នៅក្នុងទឹកទី1ហើយបើសិនជាប្រិមិត្តនៅក្នុងវិស័យគុនខ្មែរគិតថាណាគេជាអ្នកឈ្នះរវាងការប្រកួតរវាងធនមិញហុងជាមួយនឹងកីឡាកររិនដេវីតអាច comment នៅខាងក្រោមវីដេអូរបស់ admin បានហើយសូម comment ដោយក្រមសីលធម៌ហាមជេរពីព្រោះការជេរគឺវាអត់មានប្រយោជន៍អីទេសម្រាប់អ្នកនរគ្នាហើយវានឹងបង្ហាញអំពីក្រមសីលធម៌របស់អ្នកទាំងអស់គ្នាផងនេះគឺជាចំណុចដែល admin ចង់និយាយចំពោះការដែលបងប្អូនមួយចំនួនចូលចិត្តជេរកីឡាករឬក៏ជេរកីឡាករប្រកួតអីផ្សេងអញ្ចឹងណាបងប្អូនឈប់ទៅអញ្ចឹងយើងរីកគុណដើម្បីស្ថាបនានៅក្នុងនៃកីឡាយើងគឺកីឡារស់នៅក្នុងសន្តិភាពអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការតាមដានទស្សនានៃការវិភាគរវាងការប្រកួតរវាងកីឡាករពេជ្រសម្បត្តិជាមួយនឹងកីឡាករធនមិញហុងហើយប្រិមត្តទាំងអស់គ្នានឹងរងចាំទស្សនាទាំងអស់គ្នាជំនួបអ្នកទាំងពីរគឺនឹងជួបគ្នា 100% ក្នុងពេលឆាប់ខាងមុខនេះខ្ញុំបាទ admin វណ្ណា official សូមអរគុណអ្នកទាំងអស់គ្នាហើយជួបគ្នានៅវីដេអូក្រោយបន្តទៀតសូមអរគុណ